អ្នកអរគ្នាឥឡូវនេះពួកខ្ញុំមកទិញការ៉េមមកទិញមកហូបព្រោះស្អែកឃើញមកហូបសែនហ្នឹងខ្វះសាច់អញ្ចឹងទៅចង់ចាប់ដើមប្រឡប់កន្លែងហ្នឹងឥឡូវហើយនេះពុំតើមើលការ៉េមនេះចង់និយាយថាការ៉េមគឺទិញរាល់ថ្ងៃមិនរាល់អាទិត្យអានេះក៏ជួយជិតជាងគេអូ I look so ugly okay bought your cookie and cream yeah no I mean cookie doughដល់ផ្ទះវិញហើយមកនេះមកនេះបងលឿន my annoy on hold okay ឡើយខ្ញុំចង់ show អ្នកទាំងអស់គ្នាថាខ្ញុំទិញអីខ្លះព្រោះខ្ញុំអត់ដឹងថា vlog អីឥឡូវនេះខ្ញុំមានអានេះតាក់តៃរសជាតិ peach ប៉ាំងទីខ្ញុំធ្វើនឹងប៉ាំងសាច់អីណាអូពូស្តាយខ្ញុំមកធ្វើចាប់ឆាយខ្ញុំចូលចិត្តញ៉ាំស្បែកជ្រូកមិនតែម៉ាយ៉ាក្រោយហ្នឹងគេឈប់លក់គេថាឈប់មានហ្មងអញ្ចឹងទៅលងងងហើយនំនេះម្សៅអូម្សៅនេះតាប៉ីអូកាហ្នឹងដឹងខ្មែរហៅអីអាហ្នឹងសង្ហាប់យើងយកធ្វើនំកឆាយអីហ៎និយាយទៅម្សៅនេះថ្លាអត់ដឹងថាម្សៅអីទេបើដឹងជួយប្រាប់ខ្ញុំផងថ្មីអានាទីខោអានេះប៉ាតេបូសហើយនេះប៉ាតេបូកាហោនេះពងខួយហើយនេះក៏ជួយចិត្តញ៉ាំពងខួយនៅក្នុងចាប់ឆាយដល់ថៃនេះសិតឈូទឹកអានេះទឹកផ្លែឈើជាមួយបន្លែព្រោះបងក៏ចូលចិត្តញ៉ាំបន្លែញ៉ាំតែផ្លែឈើហើយនេះផ្លែឈើ peach orange juiceអានេះក្រែមដូចអ្នកទាំងអស់គ្នាឃើញមែនចឹងអានេះpistachio ហើយនឹង coffee ជូជិតជូជូជិតធឹបអូយជូជិតធឹប background noise ណាស់អត់មាន background noise បងមកវិញ unsalted butter អូយផាក់ជី onion green onion សារ៉ាត់អូយមិនដាច់ចឹងបងធ្វើមិនទីណៅទេ Yes ប៉ុណ្ណាហើយមកហូបសែងមាន់ហើយនឹងសាច់ជ្រូកអីខ្ញុំយកចេញហើយឯងគ្រាន់តែអត់បានធ្វើឥឡូវនឹងម៉ោង6:07ហើយហើយខ្ញុំប្រាប់អ្នកទាំងអស់គ្នាមួយឡើង scary ឡើងផត់ពោះហ្មង No not really មួយនឹងខ្ញុំបែកជៀនហើយខ្ញុំជូនម៉ាក់ក្មេងខ្ញុំទៅផ្ទះវិញហើយដល់ពេលតាមផ្លូវហ្នឹងដៃខ្ញុំវាស្ងួតអត់ខ្ញុំដោះជៀនមកខ្ញុំដាក់នៅលើ jacket ហើយខ្ញុំលាបឡេដល់ពេលខ្ញុំលាបឡេហើយខ្ញុំផ្លិចពាក់ជៀនវិញដល់ពេលទៅដល់ផ្ទះម៉ាក់ទៅចុះពីលើឡានទៅជៀនហ្នឹងនៅជ្រូកនៅមុខផ្ទះហើយដល់ពេលចូលទៅដល់ក្នុងផ្ទះហ្នឹងខ្ញុំដឹងថាដៃខ្ញុំអត់មានជៀនប៉ុន្តែខ្ញុំអត់ចាំថាខ្ញុំពាក់ជៀនមកពីផ្ទះអត់ដល់ពេលហើយខ្ញុំប្រាប់បងទៅថាខ្ញុំផ្លេចប្រាក់ជៀនមកអត់ដឹងថាបាត់ទេដល់ពេលខ្ញុំចេញពីផ្ទះម៉ាក់មកជិះមកតាមផ្លូវមកផ្សារហើយបានបងថ្លៃខ្ញុំគាត់ឆាតប្រាប់ថាគាត់រើបានជៀនមួយនៅមុខផ្ទះហើយដល់ពេលហើយខ្ញុំមើលទៅជៀនខ្ញុំហើយខ្ញុំឡើងដល់ពេលចឹងឡើងស្លាងកាំងប៉ុន្តែជាសំណាងហើយបើគាត់រើបានបើគេរើបាន It's new Bye bye ចាប់បណ្ដាហើយ Thing is for the love ហើយសំណាអត់មានជ្រូកត្បូងជ្រូកអីកុំអីកពីណាំបាទអូខេអូខេឥឡូវខ្ញុំរៀបចំមកហូបញ៉ាំល្ងាចហ្នឹងហើយនឹងមកហូបសែនទៀតចាំស្អែកពេលខ្ញុំសែនហើយខុកអីខ្ញុំអាប់ដេតអ្នកទាំងអស់គ្នាទៀត Good morning ទាំងអស់គ្នាឥឡូវហ្នឹងផឹកថ្ងៃគៀហើយខ្ញុំប្រាប់អ្នកទាំងអស់គ្នាយប់មិញថ្ងៃនេះខូបសែនខូបប៉ាខ្ញុំអញ្ចឹងថ្ងៃនេះខកវិញ early តិច That's why I sound and look like this okay ហើយឥឡូវនៅតែម្នាក់ឯងទេអញ្ចឹងត្រូវធ្វើមកហូបម្នាក់ឯងសែនម្នាក់ឯងពួកបងទៅធ្វើការអញ្ចឹងខ្ញុំចង់ vlog ឲ្យអ្នកទាំងអស់គ្នាមើលគ្រាន់ថាខ្ញុំប្រហែលជាប់ដៃបន្តិចឯងvlog បានប៉ុណ្ណាយកប៉ុណ្ណឹងអូខេឥឡូវខ្ញុំដាំទឹកស្ងោរមួយសិនព្រោះ
nghĩ kêu á kêu snow và kia tay nhau mặt đá phơ cái hai cái chân vịt đây so chờ mời nhóm sạc đạm phong sẵn nâng nhóm cặp bông tạm phong và bút đáy á nhóm sắp bê tinh và bút đáy mà chăm à ọt lao chẳng á bên đây tha nhóm lư nè sắc có khi có phép tha bê đạm phong tới vì ọt bào ọt lao chẳng bên đây tha à nâng với dù thấy nhóm bà mơ đà lê à bà bú ní ọ miên đà lê hay nhóm trăng đăng bà nà kết đăng ở tha mơ thơ mơ dân mơ đăng tha bà bú sư đại nắng thơ mây được có cha chăng á phù nhóm tinh mà là một con ọ lăng cho nhóm bộ bà ôi thầy mía đôi nhưng mà nếu nhóm đã nồng bà cho khói phù nồng bà ní nhóm tinh mà cà bì tự môn hay nhóm đã cho freezer phù dân thời ca tốt xài nó chẳng lời chấm hơi về làng vánh hay nơi cha mí cha cứ chấp trái một tiệt ta là nhung heo quay nhầm ấy xanh đặt anh ấy chấm hơi chào xanh của lỡ mong đỏ bần tá bà nhung ọt cắn sơ lê chẳng mạng nhung quạt dễ tha bà ọt cắn sơ chẳng say màu mạng các bạn đây hay oh my god bê bôn bê miên sai miên ấy nè tình áo hiện đơn ngày tia mơ bê cáo nhí nhảy hay cái nông tui cho cỏ còn nhí nhảy đây I'm not sure if I should show you ok ní dụng mấy bông cột thơ nồng bang why cột nhầm cột thơ nồng bang tục ao nhầm bê phật ở phụ quạt đơn thà bê sai chắc là buồn lời hay là nâng hiệp trong cha mi sân nhưng lư chắc còn dậy tha bởi cha mi sai trong cái thời gian ở miền cái trái là cái trái hay nâng steak bởi đó làm bây ơi cái miền này ấy nhưng mà đừng ấy là cha mi sân hay cái tâm đi mình cha thật ơ hay phù bởi sai trong nhầm chèm cái tâm tròn tròn phù thật cao cha chờ nó ok nâng ác nhiên là nâng nhóm thơm hộp hai ấy hay là đau mọt được thu bếch còn ta nhầm đốt một cái lãnh tầm ta xay phù cầm ôi hồi dù nơi ní ta hồi khá lăng xa rãnh vi xệt nhầm tên là thuộc ní ở bò ní vi hiển hồi ở bò ní ở hồi dì bần ta vi chết nhầm chống nhầm đốt mùi mùi cầm ôi hồi nhầm đốt lãnh chú hai hai lời nhầm đốt thuộc lãnh ba mà đoàn ba này ní ngài sang khu tập năm con thơ mà hộ biên chập trái cha kêu phải chờ nôm nè tập phải chờ xem và toàn là xem sao chui con cha sụp bài thì chạy tập trung nhìn phần này là o mình sập kêu là o chụp tầm này là o hên hên hay hướng ấp nằm đẹp mẹ cô ấy xong ở chia trên nhà chị ngay thì phải chui thay xa con cha sụp bài tập bóng và ôn lặng ăn từng ngày sắp không ai được như này ok là nên nhóm đất thuộc hai lưu sở lệnh nâng chập trái với bụt nhóm tổ lọp xa chập trái nâng chập trái bần tay ở toàn thơ chứ sở lọ nhóm đã chứ chân năng phương á bụt ba nhóm gọi cho chân năng phương hay bền nhóm xa hai bà nhóm dò mà thơ chập trái nâng ngay hai chân năng nâng nhóm ọt đốt cả đá xa này đá xa đôi nhận đặc biệt đăng nhóm nâng nhảy ánh hoặc đó bên miền sai cho nam rồi có khu ba khu ấy chẳng bọn có dơ ngày chụp rồi có chạy đón trăm ngày tật ngày ấy chẳng có chụp và về lượng ní trăm ngày kia ta bắt có dơ chụp ba mà ta nhưng mà chẳng ai dơ chụp bùa mà sao mấy nhóm tình này đai chẳng mà hốt nhóm phơ bì mà sao mấy khá lạc nhóm thơ ngày nâng khá lạc chẳng nhóm thơ toàn à là nâng nhóm phùng côi mơ từ tùa chẳng thuộc chẳng ở thuốc ban hiệp chăm mà hộp do mà thơ chấp trái thơ ấy vinh nâng hai nhóm nâng khơi đôi chú chân dành tích tất cả nè tặng ác nha phù nhóm
ប៉ាខ្ញុំស្ដាប់10ឆ្នាំហើយហើយពេលប៉ាខ្ញុំស្ដាប់នេះខ្ញុំនៅអាយុហៀងតិចដែរហើយខ្ញុំអត់សូវដឹងនិយាយទៅពេលប៉ាស្ដាប់ខ្ញុំដឹងតែគាត់ស្លាប់ប៉ុន្តែខ្ញុំអត់មានអារម្មណ៍ថាខ្ញុំមានអារម្មណ៍ថាគាត់ស្លាប់តែខ្ញុំដូចអត់មានអារម្មណ៍ថាអីវែងឆ្ងាយទេតែកាលប៉ាក្មេងខ្ញុំស្លាប់ដើមឆ្នាំហ្នឹងខ្ញុំដឹងហើយខ្ញុំដឹងថាបាត់បង់មនុស្សម្នាក់វាមិនមនុស្សដែលយើងធ្លាប់គោរពធ្លាប់ស្រឡាញ់អញ្ចឹងអារម្មណ៍យើងវាមិនហើយនិយាយទៅគ្រាន់តែពេលដែលខ្ញុំ found out ថាប៉ាក្មេងខ្ញុំមានជំងឺហើយនឹងអត់អាចថយក្រោយបានហ្នឹងខ្ញុំមានអារម្មណ៍ដូចខុសប្លែកពីការប៉ាខ្ញុំឆ្ងាយមែនតើពួកកាលហ្នឹងខ្ញុំក្មេងខ្ញុំអត់ដឹងអីទេដឹងថាអូប៉ាឈឺប៉ានឹងស្លាប់គឺដឹងតែប៉ុណ្ណឹងបើពេលប៉ាក្មេងខ្ញុំដឹងថាជីវិតមនុស្សវាមិនមិនខ្ញុំយល់ច្រើនអញ្ចឹងហើយអញ្ចឹងខ្ញុំចង់និយាយទៅកាលអ្នកទាំងអស់គ្នាថាបើសិនជាអាចបើសិនជានៅមានឱកាសនៅចិត្តមនុស្សដែរយើងស្រឡាញ់ទាំងអ្នកមានគុណទាំងដៃគូរបស់យើងទាំងបងប្អូនមិត្តភក្តិអីក៏ដោយគឺផ្ដល់ក្តីស្រឡាញ់ឲ្យគ្នាឲ្យបានច្រើនយកចិត្តទុកដាក់គ្នាហើយនឹកនាគ្នាចេះជួយយកអាសាគ្នាឲ្យបានច្រើនព្រោះជីវិតមនុស្សយើងគឺមើលអត់ឃើញទេទាំងខ្ញុំទាំងគេមើលអត់ឃើញទាំងអស់គ្នាអញ្ចឹងចូលយើងចំណាយពេលវេលាចំណាយថ្ងៃដែលយើងមានទាំងអស់ហ្នឹងឲ្យវាមានប្រយោជន៍ឲ្យវាមានន័យហើយនឹងឲ្យផ្ដល់ពេលវេលាឲ្យគ្នាបានច្រើនផ្ដល់ក្តីស្រឡាញ់ឲ្យគ្នាបានច្រើនកុំឲ្យហួសពេលខ្ញុំអត់បានសងគុណប៉ាខ្ញុំពូពេលនឹងខ្ញុំនៅក្មេងហើយនឹងឯងគ្រាន់ថាខ្ញុំអត់ដូចថាខ្ញុំអត់ពិបាកអត់មានវិបត្តិសារីអីដែលសារខ្ញុំអត់បានធ្វើខុសចំពោះគាត់ប៉ុន្តែគ្រាន់ថាខ្ញុំស្ដាយដែលស្មាតោគាត់អាយុអត់បានច្រើនអត់បាននៅមើលដល់ខ្ញុំការបាននៅមើលដល់ខ្ញុំមានចៅឲ្យគាត់អីអញ្ចឹងណាអញ្ចឹងខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាគិតកន្លែងហ្នឹងបើសិនជាមានមនុស្សដែលខ្លួនស្រឡាញ់មានអីដូចផ្ដល់ក្តីស្រឡាញ់ឲ្យគាត់ទៅកុំឲ្យស្ដាយក្រោយហើយបើសិនជាអ្នកណាគេហួសហើយដូចខ្ញុំអត់មានបានសងប៉ាខ្ញុំអីទេខ្ញុំនៅមានម៉ាក់ខ្ញុំអញ្ចឹងខ្ញុំផ្ដល់ក្តីស្រឡាញ់ឲ្យម៉ាក់ខ្ញុំឲ្យច្រើនជាងនរណាណាទាំងអស់ព្រោះអីម៉ាក់ខ្ញុំគាត់ពេលដែលប៉ាខ្ញុំស្លាប់ទៅគាត់ធ្វើទាំងម៉ាក់ទាំងប៉ានិយាយទៅគាត់ដើរតួនាទីទាំងពីរហើយបញ្ចាំកូន3នាក់ហើយនឹងម៉ាក់ក្មេងម៉ាក់យាយខ្ញុំហ្នឹងគាត់នៅជាមួយម៉ាក់ដែរហើយមានក្មួយមានអីនិយាយទៅម៉ាក់ខ្ញុំម្នាក់ឯងគាត់ចិញ្ចឹមមនុស្សក្នុងគ្រួសារច្រើនមែនតើហើយគាត់នៅធ្វើបានអញ្ចឹងខ្ញុំមានមោទនភាពចំពោះគាត់ខ្ញុំចង់ផ្ដល់ក្តីស្រឡាញ់ឲ្យគាត់ព្រោះអីខ្ញុំគិតថាគាត់ត្រូវទទួលបានច្រើនហើយ Sorry I get emotional គាត់ថាញ៉ាងខ្ញុំចង់មកលឹកអ្នកទាំងអស់គ្នាកន្លែងហ្នឹងបើសិនជាមានមនុស្សដែលខ្លួនស្រឡាញ់ចូលផ្ដល់ក្តីស្រឡាញ់ឲ្យគាត់ឲ្យបានច្រើនសងគុណអ្នកដែលមានគុណរបស់យើងរាល់ថ្ងៃរាល់ពេលតាមដែលអាចធ្វើបានតាមតែលទ្ធភាពរបស់យើងមានបើសិនយើងសងគុណគាត់មិនមែនតោះតែយើងសងជាលុយសងជាអីទេយើងផ្ដល់ពេលវេលាឲ្យគាត់ផ្ដល់ការស្រឡាញ់ឲ្យគាត់នឹកឃើញគាត់ឲ្យបានច្រើនបើសិននៅឆ្ងាយអាសាខលសុខសួរសុខទុក្ខគាត់អញ្ចឹងគាត់សប្បាយចិត្តហើយនិយាយទៅខ្ញុំគិតថាម៉ែឪក៏អត់ចង់បានអីពីយើងក្រៅពីការស្រឡាញ់យកចិត្តទុកដាក់គាត់ទេមនុស្សចាស់ខ្ញុំគិតថាមនុស្សយើងកាន់តែចាស់ទៅកាន់តែដូចកូនក្មេងវិញអញ្ចឹងចង់បានឲ្យគេស្រឡាញ់ចង់បានឲ្យគេថ្នមចង់ឲ្យគេនឹកឃើញហើយពេលដែលគាត់ចាស់បំផុតទៅខ្ញុំមើលទៅមនុស្សយើងពេលដែលចាស់ខ្លាំងទៅដូចកូនក្មេងវិញអញ្ចឹងស្មាតោពេលដែលគាត់ដូចលែងដឹងអីយើងថែបំរើទឹកក្តៅទឹកត្រជាក់ហើយនឹងគ្រប់យ៉ាងគឺដូចពេលដែលគាត់មើលយើងនៅក្មេងអញ្ចឹង
Okay, back to positive mood cuz ខ្ញុំអចារ្យអ្នកទាំងអស់គ្នាយកមកចង់ឲ្យមានអីសែទេមកចឹងគ្រាន់តែចង់ឲ្យអ្នកមើល vlog ខ្ញុំសប្បាយចិត្តហើយនឹងខ្លាយជាកូនល្អទាំងអស់គ្នាអូខេហើយនឹងឥឡូវញ៉ាំនំប៉ាវមួយសិនឲ្យសប្បាយចិត្តហើយឲ្យយីអនឡាញដូចនំប៉ាវចឹងមានអ្នកគេដូចខ្ញុំខ្លាំងខ្ញុំញ៉ាំនំប៉ាវខ្ញុំជួយចិត្តញ៉ាំតាម្សៅទេមកជួយចិត្តញ៉ាំសាច់អីហើយនំប៉ាវនេះខ្ញុំមិនដាច់ទេឥឡូវខ្ញុំឃើញ snow វាបកអហមមិនយ៉ាងក៏មិនសាច់ឈូកនឹងមិនសាច់ឈូកខមិនអីឆ្ងាញ់ដែរតាញ៉ាំទៅរសជាតិដូចបាក់យ៉ុងដូចបាក់យ៉ុងញ៉ាំស្មានសាច់ជ្រូកខបបបកហមញ៉េះឆ្ងាញ់ជាងនំប៉ាធម្មតាព្រោះនំប៉ាធម្មតាញ៉ាំតាខាវខ្លាំងហើយពងទាឯងតែនេះខ្ញុំក៏ថាអាចញ៉ាំបានព្រោះនិយាយទៅខ្ញុំអត់ចូលជាតិ snow ទេនេះហើយនេះ snow វាតែមិនតិចទេHey up flight not bad okay ទាំងអស់គ្នាឥឡូវនឹងយប់ហើយខ្ញុំញ៉ាំអីហើយហើយហើយវីដេអូនឹងរៀងវែងតិចគេចឹង end vlog កន្លែងហ្នឹងទៅប៉ុន្តែមុន end vlog ខ្ញុំថ្ងៃនេះខ្ញុំបានខ្ញុំទិញអីបានខ្ញុំទិញ tripod online ចឹងឥឡូវខ្ញុំចង់បើកនៅមុខ camera okay and see my reactionAnyway, បងប្អូនតបាញ់ PUBG លើសលេងសិតតកូនក្មេង What? okay. So funny.អូខេអញ្ចឹងទាំងអស់គ្នាខ្ញុំចង់អេវឡកកន្លែងហ្នឹងហើយអរគុណអ្នកទាំងអស់គ្នាដែលបានតាមដានវីដេអូហ្នឹងសង្ឃឹមថាអ្នកទាំងអស់គ្នាចូលចិត្តហើយបើសិនជាចូលចិត្តកុំភ្លេចចុច like ហើយ subscribe ខ្ញុំម្នាក់មួយមកដើម្បីបានមើលវីដេអូថ្មីថ្មីទៀតអូខេ Thank you for watching. Bye. Honey say bye. Bye. Busy.